មកជូនដោយហាងលក់សម្លៀកបំពាក់ Little Fashion បាទជំរាបសួរជំរាបសួរបាទការស្គាល់គ្នាដំបូងជំរុញហេតុអ្វីបានជំរុញឲ្យលោកម៉ាតាណាជាមួយ Mr. ហេប្រហែលជាពិសោធន៍ដល់មុនដំបូងយើងតាក់ទងមួយគ្នាជាលក្ខណៈការងារគាត់សួរថាបងបើខ្ញុំទៅបំពេញតើមានការងារអីអត់ដល់ខ្ញុំថាអូនឯងជំនាញគេមុនដំបូងហាក់បើហាក់គាត់អូនយើងណាឡាឌីសិនបាទគឺថាខ្ញុំឥឡូវមកខាងកាត់តខាងថតថាអញ្ចឹងណាដល់ពេលចឹងទៅអូនចឹងចាប់ពេលមកដល់ពេញខ្ញុំនិយាយមួយគ្នាហើយចេះតាក់ទងមួយគ្នា Facebook ប៉ុន្តែអត់មានលក្ខណៈមួយដូចថាចិត្តដិតអីចឹងណារហូតដល់ហើយជារំលឹកហើយជាចូល 3-4 ឆ្នាំមុនចាប់ដើមគាត់មកពេញឆ្នាំទី3ហ្នឹងគាត់មកពេញគាត់លក្ខណៈគាត់តាក់តងមួយគ្នាដើរលេងមួយគ្នាសិនទៀតហើយបន្ទាប់មកក៏សួរការងារគាត់គាត់បានថតខាង pre wedding ថតអីយ៉ាងហ្នឹងណាដល់ពេលអញ្ចឹងទៅខ្ញុំនឹកថាអូខេគាត់ជាមនុស្សមុខមុខការងារគាត់យកការងារគឺជាថតតែយូររួមទៅគាត់ឲ្យកាត់ឲ្យតម្លៃការងារខ្លាំងហើយគាត់ក៏ចង់បានដែរខ្ញុំចង់បានកាមេរ៉ាដោយបាជួគេពេលដែលខ្ញុំទៅថតអីយ៉ាងហ្នឹងណាខ្ញុំក៏សម្រាប់ចិត្តទិញកាមេរ៉ាមួយបន្ទាប់មករហូតដល់ឡើងកាមេរ៉ា2ហើយនឹងភ្លើងឲ្យផ្សេងផ្សេងទៀតតម្រូវការបានច្រើនដោយសារគាត់ចេះថត MV ចេះកាត់តចេះយ៉ាងចឹងទៅនៅពេលនោះការងារគាត់កាន់តែមានរហូតដល់ពេលនេះបាទដោយរលូនតែម្ដង